ួនដងណា81ដងបែរដល់81 3ដល់4ចឹងចម្លើយផងនេះយកដូចនេះទេចឹងជាសមាមាត្រអស់អូខេបាទដល់ចុះដៃ3ក្នុងនេះតាមពីមកចាំI'm sorry.
់នេះបានមើលមកយើងយើងទៅស្ដាប់ស្ដាប់ស្ដាប់អស់ញាក់ជួយក្នុងអស់បើថ្ងៃណាទៅយើងដាក់មកណាអ្នកស្ដាប់ខ្ញុំថាអស់បើថ្ងៃជួយក្នុងអស់ហើយទី3ឲ្យយើងចូលអូន8អស់ដើម្បីឲ្យបានជាសម្មាបានសម្មាអញ្ចឹងមកពេញលេខហ្នឹងក្នុងអស់នេះមានគុណតែទីឯងគុណខ្លៃដល់បានស្មើទីចឹងណាបាទហើយយើងទៀតនេះមកអរស្មើពីនេះខ្លៃជាសម្មាI'm sorry.